សាលិខិតជូនពរសូមគោរពជូនពរជ័យសិរីមង្គលវិបុលសង្ឃមហាប្រសើរសូមគោរពជូនចំពោះអាយុដមសៅសារ៉ាត់អ្នកតំណាងរាស្ត្រមណ្ឌលប៉ៃលិនក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំរោងឆស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024អាយុដមសៅសារ៉ាត់ជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសដ៏មង្គលសួស្តីប្រសាទថ្លៃថ្លាប្រកបដោយសេចក្តីសោមនស្សរីករាយនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលនឹងប្រព្រឹត្តទៅមានរយៈពេល4ថ្ងៃគិតចាប់ពីថ្ងៃសៅរ៍5កើតខែចែករហូតដល់ថ្ងៃអង្គារ8កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី13ខែមេសារហូតដល់ថ្ងៃទី16ខែមេសាគ្រិស្តសករាជ2024វេលាម៉ោង22និង17នាទីយប់ក្នុងឱកាសប្រកបដោយមហានក្ខត្រឹកដ៏ឧត្តុង្គឧត្តមថ្លៃថ្លានេះយើងខ្ញុំជាថ្នាក់ដឹកនាំមន្ត្រីរាជការនៃមន្ទីរមុខងារសាធារណៈខេត្តប៉ៃលិនសូមសម្ដែងនូវមនោសញ្ចេតនាគោរពប្រកបទៅដោយកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតជូនចម្ពោះអាយុដមសៅសារ៉ាត់អ្នកតំណាងរាស្ត្រមណ្ឌលប៉ៃលិនដែលជានិច្ចកាលតែងតែប្រើអស់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីក្នុងការបំពេញបេសកកម្មបម្រើផលប្រយោជន៍ជូនជាតិសាសនាព្រះមហាក្សត្រនិងបានបំពេញតួនាទីយ៉ាងសកម្មតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតសម្ដៅចូលរួមកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋក៏ដូចជាការអភិវឌ្ឍប្រទេសជាតិឲ្យសម្រេចបានការរីកចម្រើនយ៉ាងឆាប់រហ័សពិសេសការពង្រឹងស្ថាប័ននីតិបញ្ញត្តិរដ្ឋសភាដែលជាបំណងប្រាថ្នាដ៏ពិសិដ្ឋរបស់ប្រជាជនកម្ពុជាគ្រប់រូបនិងបានធ្វើឲ្យប្រជាជនកម្ពុជាទាំងមូលបានរស់ក្រោមម្លប់សន្តិភាពប្រកបដោយសុខដុមរមនាមានមោទនភាពជាតិក្នុងសម័យកាលដែលប្រទេសជាតិមានការអភិវឌ្ឍឥតឈប់ឈរលើគ្រប់វិស័យជាថ្មីម្ដងទៀតយើងខ្ញុំទាំងអស់គ្នាសូមលើកហាត់បួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកៅទាំង3វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកពិសេសទេវតាថែរក្សាឆ្នាំថ្មីឆ្នាំរោងដោយមានទេពធីតាព្រះនាមមហាតរិយទេវីជាបុត្រីទី7របស់កបិលមហាព្រំទ្រង់ចនព្រះកាសៀតផ្កាត្រគៀនផ្កាកំផ្លោកគ្រឿងអភរណៈនិលរតត្បូងពណ៌ខៀវឬត្បូងកណ្ដៀងភក្សាហាសោយសាច់ត្រីពពួកក្តាន់ឆ្លុះគ្រឿងសាស្ត្រាវុធព្រះហស្តឆ្វេងត្រីសូរព្រះហស្តស្ដាំកងចាក់យានជំនិះត្រង់គង់លើសត្វមយូរាកងោកបារមីលោកយាយយ៉ាតលោកតាឪសូមតាមជួយថែរក្សានិងប្រោះព្រំព្រមទាំងប្រសិទ្ធពរជ័យជូនចំពោះអាយុដមសៅសារ៉ាត់និងលោកជំទាវព្រមទាំងបត្រាបត្រីសូមសំប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអាយុដមសៅសារ៉ាត់អ្នកតំណាងរាស្ត្រមណ្ឌលប៉ៃលិនមេត្តាទទួលនៅគិរវៈភក្តីដ៏ខ្ពង់ខ្ពស់អំពីយើងខ្ញុំទាំងអស់គ្នាថ្ងៃពុទ្ធពីកើតខែចែកឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី10ខែមេសាឆ្នាំ2024តំណាងឋានៈដឹកនាំមន្ត្រីរាជការនៃមន្ទីរមុខងារសាធារណៈខេត្តប៉ៃលិនហត្ថលេខានិងត្រាណាក់ណាំង